តោះបងប្អូនគ្នាឥឡូវមកមើលឈុតថ្មីគ្នាបាទឈុតថ្មីនេះគឺមានការប្រែកាយហើយមានអា style បូកឈើមវិញថ្មីគ្នាយើងបាទអញ្ចឹងជាមួយទាំងអស់គ្នាបាទហ្នឹងហើយតោះ let's go អ្នកគ្នាបាទនេះឈុតនេះគឺជាឈុតថ្មីគ្នាយើងបាទប៉ុន្តែឈុតថ្មីនេះមកថាវាលុយខ្លាំងមែនទែននេះហើយវាមាន effect បដូរពើបដូរអីគឺរយៈពេល3នេះ3មាន3ហើយមួយទៀតគឺមានតាំងពី skin ដាវមានតាំងពីអីផ្សេងផ្សេងផងដែរគ្នាយើងបាទគឺពិតជាកប់ខ្លាំងមែនទែនតែម្ដងគ្នាយើងបាទមើលហើយគឺពិតជាលុយខ្លាំងមែនទែនអញ្ចឹងបងប្អូនមើលទៅដាវរបស់វានេះមើលទៅលុយដែរហើយឈុតនេះគឺប្រែកាយបានទៀតហើយមានសិនកចាំងចាំងហើយនេះគឺជា style លោតគ្នាយើង style របស់គេនេះគឺដូច style ចាស់លើមុនដែរបងប្អូនគ្នាអត់ខុសគ្នាទេហើយអា style លោតនិង style លោតចុះនេះគឺមើលទៅគឺវាលោតខ្លាំងមែនទែនបងប្អូនណាដែលបានឈុតនេះហើយគឺចំណេញ100%តែម្ដងប៉ុន្តែអ្វីសំខាន់ឈុតនេះគឺចាប់រឿងពិបាកបន្តិចយើងបាទចាប់ប្រើកាតយើងបាទហ្នឹងហើយហើយមាន effect មានតាំងពីលក្ខណៈថាអឺគេហៅថា style លោតមួយហើយអឺអារម្មណ៍ឈាមនោះគឺដូចអា style ជូកកខាងមុនរបស់យើងបាទហ្នឹងហើយគឺលោតខ្លាំងមែនទែននេះឃើញអត់នេះដាក់ដៃអញ្ចឹងមកអូរួមឈាមលុយខ្លាំងមែនទែនតំណងលុយនឹងលុយមែនលុយមែនគេយើងបាទអញ្ចឹងបងប្អូនមើលក្នុងវីដេអូនេះគឺកុំភ្លេចជួយចុច follow page ខ្ញុំម្នាក់មួយផងដែរក៏ដូចជាជួយចុច subscribe channel ខ្ញុំម្នាក់មួយផងដែរគឺយើងបាទហើយជាពិសេសគឺបងប្អូនអាចចាំបានបែកបងប្អូនអាចជួយ follow page ខ្ញុំឲ្យបាន 10K follow ផងគឺយើងបាទបងប្អូនមើលវីដេអូនេះផងស្ដាយមិនចៃមើលវីដេអូទៅប្រឹកគឺយើងបាទដោយសារវីដេអូនេះគឺអត់បានកាត់ញ៉ៃៗទេបាទគឺបញ្ចូលយកប្រឹកយើងបាទហ្នឹងហើយមើលវីដេអូគេលេងយើងបាទគឺកប់មែនទេនេះយើងលួយកប់ហ្មងយើងបាទមើលទៅបាទនេះនេះនេះអា style នឹងអាចប្រែកាយបានរហូតដល់3ឈុត2ឈុតដល់គ្នាយើងបាទគឺលួយខ្លាំងមែនទែនតែម្ដងហើយអឺថាវាលួយយើងលួយដល់ពេលចេញមកគឺមានថាសម្បូរអ្នកចង់បានសម្បូរអ្នកអីនេះគឺយើងបាទហ្នឹងហើយហើយក៏ជាស្រ័យមកដែរវាសលេងឆ្កែព្រោះចឹងគឺយើងបាទដោយសារតែខ្ញុំនៅផ្ទះខ្ញុំដែរហើយមើលទៅ style វាយើងលួយណាស់គឺយើងបានឈុតនឹងមួយដូចជាស្ដាច់ Free Fire ចឹងគឺយើងបាទហើយមើលទៅលួយណាស់គឺយើងបាទកប់មែនទែនអាឈុតនឹងតាមមើលអ្នកចាប់យកក៏ច្រើនដែរតាមមើលដោយសារនេះគឺជាគេហៅថាសន្សំសន្សំផ្កាយសន្សំផ្កាយអានោះគឺជាផ្កាយចាំងចាំងពណ៌សហើយគេសន្សំលេងគឺយើងបាទមើលទៅគឺជាអេមសេរីរបស់គេមែនគឺយើងបាទហ្នឹងហើយអញ្ចឹងវីដេអូនេះគឺតែប្រឹងឯងយើងចឹងចាំជួបគ្នាវីដេអូក្រោយខ្ញុំបាទខីកែមីផងដែរថ្ងៃស្អែកខ្ញុំមានអ្វីថ្មីហើយថ្មីខ្លាំងមែនទែនដើម្បីអរគុណគ្នាបានមើលចឹងគឺយើងបាទ bye bye ចាំជួបគ្នាវីដេអូក្រោយ។